ទស្សនិកជនទាំងឡាយជាទីមេត្រីកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុទូទាត់ខេត្តនានាពេលនេះសូមគោរពនឹងអញ្ជើញបងប្អូនចូលរួមជាតិរួមតាមដានកម្មវិធីមានដូចតទៅជាបឋមនៃកម្មវិធីគឺមានតិការពរមានបတ်ខ្ទប់អបណ្ដោះអាសន្នផ្សារតឹងចៅដោយរកឃើញករណីសង្ស័យឆ្លងជំងឺកូវីដ-19 ថ្នាក់ដឹកនាំខេត្តសាក់សុសុកតុកលើកទឹកចិត្តកងជួរគ្រូពេទ្យនិងវិជ្ជាបណ្ឌិត ទស្សនិកជនទាំងឡាយជាទីមេត្រីអនុវត្តតាមការចង្អុលការណែនាំរបស់គណៈដឹកនាំបង្ការទប់ស្កាត់ជំងឺកូវីដ-19រាត្រីថ្ងៃទី2ខែសីហាឆ្នាំ2021គណៈកម្មាធិការប្រជាជនទីរួមស្រុកតឹងចៅបានដំណើរការបិទគប់ជាបណ្ដោះអាសន្នដោយរកឃើញករណីសង្ស័យឆ្លងជំងឺកូវីដ-19ស្រុកតឹងចៅបានចង្អុលណែនាំឲ្យស្រុកស្រាវជ្រាវរោគប្រភពរហ័សនគរបាលស្រុកតឹងចៅមកឆាមណ្ឌលសុខាភិបាលស្រុកសហការជាមួយនឹងទីរួមស្រុកតឹងចៅនិងឃុំថាញ
ចាប់ពីម៉ោង 6:20នាទីដល់ម៉ោង 6:40នាទីនៅថ្ងៃទី 30ខែកក្កដាឆ្នាំ 2022នៅហាងលក់ចាប់ហួយគីមបងផ្លូវបួយធីសុងមណ្ឌលទី 1ទីរំស្រុកតង្ចៅនៅក្នុងតំបន់ផ្សារចាប់ពីម៉ោង 9:20នាទីដល់ម៉ោង 6:40នាទីនៅថ្ងៃទី 1ខែសីហាឆ្នាំ 2022នៅហាងលក់ចាប់ហួយហឹងធីនិងតូបលក់ដូររបស់លោកងឿងវង្ហៃទល់មុខហាងមីអាយសង្កាត់ទី 1ទីរំស្រុកតង្ចៅនៅក្នុងតំបន់ផ្សារ ចាប់ពីម៉ោង 6:20នាទីដល់ម៉ោង 6:40នាទីនៅថ្ងៃទី 2ខែសីហាឆ្នាំ 2022នៅតូបលក់បន្លែរបស់លោកហ្វាមមិនកោឈ្មោះផ្សេងទៀតហៅថាតាវនៅផ្សារតឹងចៅសំណូមពរបណ្ដាបុគ្គលណាដែលពាក់ព័ន្ធនឹងពេលវេលានិងទីតាំងខាងលើសូមប្រញាប់ទៅមណ្ឌលសុខភាពដែលនៅជិតបំផុតដើម្បីធ្វើសេចក្តីប្រកាសសុខាភិបាល ទស្សនិកជនទាំងឡាយទីមេត្រីកន្លងមកលោកហ្វាមហុងថៃអនុប្រធានគណៈអចិន្ត្រៃយ៍បក្ខខេត្តលោកងឿងវង្ហោបប្រធានគណៈកម្មាធិការរណសិរ្សមាតុភូមិវៀតណាមខេត្តតៃនិនបានអញ្ជើញទៅសាកសួរសុខទុក្ខនិងលើកទឹកចិត្តកងជួរគ្រូពេទ្យនិងវិជ្ជបណ្ឌិតស្ម័គ្រចិត្តដែលចូលរួមបង្ការទប់ស្កាត់ជំងឺកូវីដ-19នៅបណ្ដាមន្ទីរពេទ្យថ្នាក់ខេត្តប្រតិភូបានសាកសួរសុខទុក្ខនិងជូនអំណោយ
អយគ្រូពេទ្យនិងវិជ្ជបណ្ឌិតចូលរួមបង្ការទប់ស្កាត់អាសន្នជំងឺកូវីដ-19 អនុលេខាគណៈបកខេតបានសង្កត់ធ្ងន់ថាក្នុងបណ្ដាថ្ងៃកន្លងធ្វើទៅបតែការងារនេះមានការលំបាកខ្លាំង ទស្សនិកជនទាំងឡាយជាទីមេត្រីកន្លងមកបញ្ជាការដ្ឋានការពារព្រំដែនខេត្តតៃណិនសហការជាមួយសមាគមសម្ព័ន្ធខេត្តបានរៀបចំផ្ដល់អំណោយជាទំនិញសម្ភារៈចាំបាច់ចំនួន 3 តោនរួមមានអង្គរមីកញ្ចប់និងសម្ភារៈថ្នាំពេទ្យដល់តំណាងអាជ្ញាធរឃុំទាំង 3រួមមានឃុំហួរហើយស្រុកចៅថាញ់ឃុំបោណាំងឃុំហ្វឹកមិនស្រុកយើងមិនចៅនិងទីកន្លែងចាត់តាឡីសៈប្រមូលផ្ដុំនៅឃុំតឹងហឹងស្រុកតឹងចៅ នៅគណៈកម្មាធិការប្រជាជនឃុំហួរហើយជំនួសមុខបញ្ជាការដ្ឋានការពារព្រំដែនខេត្តតៃណិនលោកវរៈសេនីយ៍ឯកងឿងវង្សយងស្នងការរងនយោបាយបញ្ជាការដ្ឋានការពារព្រំដែនខេត្តតៃណិនសង្ឃឹមថាជាមួយនឹងការចែករំលែកលើកនេះនឹងរួមចំណែកក្នុងការរួមដៃគ្នាជាមួយអាជ្ញាធរមូលដ្ឋានថែរក្សាប្រជាជនក្រីក្រនៅតាមព្រំដែនដើម្បីជំនះគ្រាលំបាកនេះ ជាពិសេសក្នុងអំឡុងពេលអនុវត្តរដ្ឋាភិបាលកម្រិតសង្គមតាមសារាចរលេខ 6 របស់នាយករដ្ឋមន្ត្រីនៅក្នុងតំបន់ភូមិសាស្ត្រជាប់នឹងក្រុងតៃណិននិងស្រុកយើងមិនចូលក្រុមការងារបានរៀបចំផ្ដល់គ្រឿងឧបភោគបរិភោគចាំបាច់រួមមានអង្គរនិងមីសម្ភារៈថ្នាំពេទ្យមួយចំនួនទៀតដើម្បីជួយដល់តំណាងឃុំបោណាំង ជាមួយគ្នានោះដែរផ្ដាំផ្ញើសេចក្តីនឹករលឹកនិងលើកទឹកចិត្តដល់កងកម្លាំងបង្ការទប់ស្កាត់ជំងឺនៅឃុំទាំងពីរសង្ឃឹមថាការខិតខំរួមកម្លាំងគ្នានេះនឹងបន្តជំនួយកម្លាំងកងសេនាជាន់ស្រុកយើងមិនចូលដើម្បីកាត់បន្ថយជំងឺយ៉ាងឆាប់រហ័សក្នុងថ្ងៃដដែលនោះដែរក្រុមការងារក៏បានទៅផ្ដល់អំណោយនិងលើកទឹកចិត្តដល់កម្មាភិបាលបុគ្គលិកពេទ្យនិងកងកម្លាំងដែលកំពុងបំពេញភារកិច្ចនៅកន្លែងដាក់ដោយឡែកដែលមានទីតាំងស្
ថ្ងៃទី2ខែសីហាសម្ព័ន្ធយុវជនទីរំសោកចាំងបាំងបន្តផ្ដល់អង្គរនិងគ្រឿងអបិភោគបរិភោគជូនប្រជាជនដែលមានស្ថានភាពលំបាករងប៉ះពាល់ដោយសារអាសន្នជំងឺកូវីដ-19នៅក្នុងភូមិសាស្ត្រសង្កាត់លោកហឹងនេះជាកន្លែងដែលត្រូវផ្ដល់ជូនចុងក្រោយនៃកម្មវិធី រដ្ឋជនថងអង្គរមេតាថរបស់សម្ព័ន្ធយុវជនចាំងបាងរួមនឹងក្រុមសប្បុរសជនសមាជិកញ៉ាំងតំបានបន្តទៅដល់ផ្ទះនិងផ្ដល់ជូន120ចំណែកអង្គរនិងបណ្ដាគ្រឿងឧបភោគបរិភោគឲ្យប្រជាជនដែលមានស្ថានភាពលំបាកត្រូវរងឥទ្ធិពលដោយអាសន្នជំងឺកូវីដ-19នៅ12មណ្ឌលរបស់សង្កាត់លោកហឹង ចាប់ពីពេលមានអាសន្នជំងឺកូវីដ-19ផ្ទុះឡើងម្ដងទៀតសម្ព័ន្ធយុវជនត្រាងបាងអនុវត្តកម្មវិធីថងអង្គរមេត្តាធម៌ជាមួយនឹងការរួមដំណើររបស់ក្រុមសប្បុរសធម៌សមាជិកញ៉ាំងតំសម្ព័ន្ធយុវជនត្រាងបាងបានសហការជាមួយនឹងបណ្ដាសម្ព័ន្ធយុវជនមូលដ្ឋានរដ្ឋអំណាចមូលដ្ឋាននៅបណ្ដាឃុំសង្កាត់នៅក្នុងភូមិសាស្ត្រឃុំដើម្បីត្រួតពិនិត្យបណ្ដាបញ្ជីគ្រួសារក្រីក្របណ្ដាគ្រួសារលំបាក ដើម្បីនាំចំណែកអំណោយដល់ដៃរំពឹងថាពួកគាត់នឹងពុះពៀលលំបាកក្នុងរដូវអាសន្នជំងឺនេះ vượt qua cái khó khăn trong cái mùa dịch như hiện nay ចាប់ពីពេលផ្សព្វផ្សាយកម្មវិធីមកដល់ពេលនេះសម្ព័ន្ធយុវជនត្រាងបាងរួមនឹងក្រុមសប្បុរសជនសមាជិកញ៉ាំងតំបានចាត់តាំងផ្តល់ជូនជាង 720 ចំណែកអង្គរនិងគ្រឿងឧបភោគបរិភោគស្រាប់តម្លៃជាង 79 លានដុល្លារ ជនប្រជាជនដែលមានស្ថានភាពលំបាកត្រូវរងឥទ្ធិពលដោយអាសន្នជំងឺកូវីដ-19នៅបណ្ដាភូមិមណ្ឌលរបស់១០ឃុំសង្កាត់ក្នុងទីរួមខេត្តទស្សនិកជនទាំងឡាយជាទីមេត្រីកន្លងមករថយន្តមនោសញ្ចេតនាបានចេញដំណើរដល់កម្មកកជាង 500 នាក់ដែលកំពុងធ្វើការនៅខុំបិនគួយស្រុកយើងមិនចៅបានវិលត្រឡប់ទៅស្រុកកំណើតវិញខេត្តដាក់ឡាក់
លើមូលដ្ឋានដែលក្រុមហ៊ុនបានរាយការណ៍ពីការមិនធានាការអនុវត្តបីនៅនឹងកន្លែងហើយកម្មកកចង់វិលត្រឡប់ទៅស្រុកកំណើតវិញបន្ទាប់ពីមានការប្រងព្រៀងគ្នារវាងអាជ្ញាធរមូលដ្ឋានកងកម្លាំងមានសមត្ថកិច្ចបានចាត់វិធានការដើម្បីសម្រាំងធ្វើការត្រួតពិនិត្យធ្វើតេស្តយ៉ាងឆាប់រហ័សរកមេរោគសាកូវី 2 និងដឹកជញ្ជូនកម្មកកខាងលើតាមរថយន្តតាមការកំណត់ដើម្បីការពារកុំឲ្យមានជំងឺឆ្លងរីករាលដាល ជាក់ស្ដែងបានរៀបចំរថយន្តចំនួន16គ្រឿងដឹកមនុស្សនិងរថយន្តចំនួន16គ្រឿងដឹកម៉ូតូយានយន្តរបស់កម្មកតទៅស្រុកកំណើតនៅដាក់ឡាក់ដោយសុវត្ថិភាពក្នុងអំឡុងពេលចេញដំណើរកម្មកតទាំងនោះត្រូវបានផ្ដល់ទឹកផឹកនិងអាហារសម្រន់ដោយឥតគិតថ្លៃផងដែរ មុននោះដែរនៅថ្ងៃទី30ខែកក្កដាមានកម្មកតចំនួន400នាក់ស្នាក់នៅខេត្តដាក់ឡាក់ ធ្វើការនៅក្រុមហ៊ុននានាក្នុងភូមិសាខេតេនិនត្រូវបានកម្លាំងប៉ូលីសចរាចរណ៍ខេតេនិនសហការជាមួយប៉ូលីសបណ្ដាខេត្តបិនយឿងបិនហ្វួកនិងដាក់ណងបានរៀបចំកងកម្លាំងពិសេសនិងយានជំនិះដើម្បីដឹកនាំផ្លូវធានាសុវត្ថិភាពជូនកម្មករ400នាក់ឲ្យត្រឡប់ទៅផ្ទះវិញដោយសុវត្ថិភាព ទស្សនិកជនទាំងឡាយជាទីមេត្រីប្រជុំមុខនិងអសន្នជំងឺកូវីដ-19ប្រែប្រួលដល់ស្មុគស្មាញគ្រប់ទីកន្លែងមានទឹកចិត្តរួមតែមួយគឺអ្នកមានរាគសាខ្សត់ជួយគ្នាក្នុងគ្រាអសន្នដើម្បីបណ្ដាអ្នកទន់ខ្សោយជាបណ្ដាបណ្ដាពុះពៀឆ្លងកាត់ការលំបាកមិនត្រឹមតែស្រុកព្រំដែនបេនកោតែប៉ុណ្ណោះទេស្រុកព្រំដែននានាក៏មានជាច្រើនរថយន្តដោយឥតគិតថ្លៃចាត់តាំងតូបផ្ដល់និងទទួលបានរុះរាន់ទៅដល់ដើម្បីដឹកជញ្ជូនអំណោយប
ញទៅមុខនោះទេជាច្រើនសប្បុរសជនមានទឹកចិត្តមេត្តាធម៌បានយកចិត្តទុកដាក់ចែករំលែកបណ្ដាការលំបាកនិងជួយអ្នកក្រមានឆន្ទៈពុះពៀលំបាករួចចាកពីភាពក្រីក្រដោយលំនឹងដោយបណ្ដាការងារជាក់ស្ដែងដូចជាបង្កើតម៉ាស៊ីនផ្ដល់អង្ករដោយឥតគិតថ្លៃតបផ្ដល់នឹងទទួលកសាងប្រទេសជួនគ្រួសារគោលនយោបាយគ្រួសារក្រីក្រឥឡូវនេះប្រឈមមុខនឹងស្ថានភាពអាសន្នជំងឺ COVID-19 កំពុងប្រែប្រួលដល់ស្មុគស្មាញទឹកចិត្តជ្រះថ្លានិងកំពុងកាន់ឡើងទ្វេដងក្រន្តែក្នុងរយៈពេលដ៏ខ្លីសម្ព័ន្ធយុវជនស្រុកបេនកូបានផ្សព្វផ្សាយតម្រងរូបភាពតបផ្ដាល់នឹងទទួលតម្រងរូបភាពនេះបានបណ្ដាសប្បុរសជនរួមដៃបំពែកទំនិញពេញតូបក្រន្តែអ្នកណាមានអំណោយរួមវិភាគអំណោយមានអង្ការរួមវិភាគអង្ការរួមទាំងតំណែងកាសិផលផ្ដើមពីតូបតំណែងនេះបណ្ដាមិត្តសមាជិកសម្ព័ន្ធយុវជនបានរុករនវិកចប់ដឹកជញ្ជូនដល់បណ្ដាគ្រួសារគោលនយោបាយគ្រួសារលោកតំណែងតាមចិញ្ចើមផ្លូវអ្នកមានជំងឺដង្កាត់អ្នកបាត់ការងារធ្វើដោយអាសន្នជំងឺ COVID-19 មកដល់ពេលនេះសម្ព័ន្ធយុវជនស្រុកបេនកោបានទទួលជាង3តោនអង្ការនិងជាង4500គីឡូមើមបន្លែនិងដំឡូងប្រាំង2តោនទាំងសុចមន់ចំនួន900ត្រី20គីឡូម៉ាស100ប្រអប់និង7350ចំណែកគ្រឿងឧបភោគបរិភោគយើងទៅហ៊ានដល់ các công nhân người lao động ở các khu vực nhà trọ យើងខ្ញុំចំពោះទៅដល់បណ្ដាមុខសញ្ញាកម្មករអ្នកពលកម្មនៅបណ្ដាប្រទេសជួលអគុណបណ្ដាសប្បុរសជនរំពឹងថាបណ្ដាសប្បុរសជនរួមបន្តដំណើរជាមួយនឹងយើងខ្ញុំចែករំលែកបណ្ដាការលំបាករបស់ប្រជាជននៅស្រុកបេនកោក្នុងរយៈកាលខាងមុខvà chúc sức khỏe các mạnh thường quân tiếp tục đồng hành với ban nhiều quân đoàn để chúng tôi hỗ trợ được nhiều cái mảnh đời bất hạnh hơn ạ ដើម្បីធានាសុវត្ថិភាពក្នុងការងារបង្ការទប់ស្កាត់ជំងឺតបតំណែងបានដឹកនាំទៅដល់បណ្ដាតំបន់ដែលមានច្រើនកកកប្រជាជនរស់នៅមនុស្សចាស់ជនពិការបណ្ដាសម្ព័ន្ធយុវជននាំជូនទៅដល់ផ្ទះទៀងទាត់រៀងរាល់ថ្ងៃបណ្ដាស្បៀងអាហារនេះជានិច្ចកាលត្រូវបានបណ្ដាសមាមិត្តសមាជិកសម្ព័ន្ធយុវជនជ្រើសរើសដោយប្រុងប្រយ័ត្នធានាគុណភាពជាច្រើននេះបានស្ដែងនៅក្តីរីករាយឥឡូវនេះបានការជួបបឋមអង្គការមេកញ្ចប់ខ្ញុំអរគុណសប្បុរសជនដែលបានយកចិត្តទុកដាក់ចែករំលែកការលំបាករបស់បងប្អូនក្រលំបាកដោយខ្ញុំខ្លួនខ្ញុំអាយុជរាហើយធ្វើពុំបានថែទាំក្មួយ2នាក់មានជំងឺ
ពីប្រភពប្រាក់ជំនួយពីធនាគារគូនីយោបាយឥឡូវនេះបានបណ្ដាក្មួយក្មួយជួបបឋមសមរដីថ្ងៃនេះបានក្មួយក្មួយជួបបឋមសមរដីឲ្យចែកខ្ញុំដែលត្រូវរងគ្រោះជាតិពុលឌីអូស៊ីនសូមអរគុណណាស់បណ្ដាការជំនួយពីសម្ភារៈយកចិត្តទុកដាក់លើកទឹកចិត្តពីរដ្ឋអំណាចនិងបណ្ដាសប្បុរសជន ប្រកាសជាធ្វើឲ្យប្រជាជននៅស្រុកបេនកោនិងមានកម្លាំងបន្ថែមសុទ្ធតិនិយមដើម្បីរួមដៃគ្នាបដិញ្ញាចិត្តកាត់បន្ថយអាសន្នជំងឺរាតត្បាតកូវីដ-19ទស្សនិកជនទាំងឡាយជាទីមេត្រីកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុទូទាត់ខេត្តនានាពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមថ្លែងអំណរអគុណចំពោះបងប្អូនជនរួមជាតិនិងប្រិយមិត្តដែលចំណាយពេលយកចិត្តទុកដាក់សម្រាប់នាងខ្ញុំនិងអ្នករៀបរៀងកម្មវ